Sus day chnam thmey chun po chnam thmey Wat Swiss Camera Riem Protest Swiss Song korup an chun kut barisat Chun rung chit khmai tuk tuk ti Cho rung phu bon cho chnam thmey chnam Soko pi kwan mok bay buon Pra rop phu kam vi thi bon Nuk ngay a tức ti sam sập mui Khai thnu chnam pi kwan mok bay bay ti Gần lãn chua sa nơi chom pi mok wat Nong phung peri mau Đọc mùi prak lo kên chẳng han Pre song mau Đọc pi nâng sam sập nửa ti Pi sa a ha sam ki peri tray ចាប់ពីម៉ោង5មួយយប់រហូតដល់ម៉ោង12យប់រាត្រីសមោះសជ្រៀងរួមកំសាន្តសប្បាយរីករាយជាមួយក្រុមតន្ត្រីសម័យមកពីខេត្តមូលូប្រទេសបារាំងគោលបំណងគឺដើម្បីសាមគ្គីធម៌ដើម្បីជាប្រយោជន៍ជាសេចក្តីសុខសេចក្តីចម្រើនដោយការធ្វើបុណ្យឲ្យទានរក្សាសីលចម្រើនមេត្តាភាពនានិងមានសទ្ធាជ្រះថ្លាជួយកសាងជួយទ្រទ្រង់ជួយផ្គត់ផ្គង់ថែរក្សាការពារវត្តស្វីសខេមរារាមប្រទេសស្វីសឲ្យបានគង់វង្សទៀងទៅ អាសេថានប្រារព្ធកម្មវិធីបុណ្យនៅសង្គមមួយណាលអេសបតីរួយដោយខលិកឌីសេអាវ៉ាន់ស៊ីសេរ៉ូថូពេរីអាស្រ័យហេតុនេះសូមអញ្ជើញបងប្អូនជួបរួមជាតិចូលរួមដោយសេចក្តីសប្បាយរីករាយឲ្យបានច្រើនកកកុំបីអខានឡើយសូមអរគុណជូនពរឆ្នាំថ្មីសេរីសួស្តីឆ្នាំថ្មីពីពាន់ម្បីបួនវត្តស្វីសខេមរារាមប្រទេសស្វីស